បាទសួស្តីបងប្អូនទាំងអស់គ្នានេះជាវគ្គទី2នៃកម្មវិធី Idol ពលករកម្ពុជាឆ្នាំ2018សូមរីករាយជាមួយខ្ញុំបាទភួងវាសនាបកស្រាយចម្រៀងមួយបទក្រុមចំណងជើងថាទំនួញចាប់មាសបាទបងប្អូនពេញចិត្តអស់រូបខ្ញុំបាទឈានទៅវគ្គបន្តជុំទី3នៃកម្មវិធីសូមចូល comment ពាក្យថា yes ហើយនិង share ផងដែរបាទនៅពេលនេះសូមរីករាយជាមួយខ្ញុំបាទដូចតទៅចាប់មាស្រ័យយំសុំត្រនំថ្មីងើបាយបងអួយស្រីដែលថ្លៃទាញបាត់ចាប់ជុំពីព្រឹកដល់ជុំងងឹតងើជុំអងវោចិត្តសូមមើលភ័ក្រត្រាចាប់មាស្រ័យយំទុំដើមវោពេជ្រនៅប្រងជុំបំភ្លេចរឿងទុកខោចផ្សាជុំអងវោស្រីសូមក្តីស្នេហាងើយសូមម្ចាស់ចិនដាមេតាប្រណីចាប់មាសយំដាស់ចិត្តមុំចាប់មាសខំយំសុំស្នេហ៍ប្រាំងក្តីអូននៅក្នុងលុបបាំងបាត់រូបស្រីសូមពើស្រដីឆ្លើយប្រាប់បងផងអើយកាលយំពីព្រឹកយំនឹករូបពើងើយំពេលយំជ្រៅទួញហៅអន់តងចាប់មាស្រ័យសុំទុំសួរបងគងងើស្រ័យយំផ្ដោះផ្ដងលើដើមវពេជ្រចាប់មាសយំដាស់ចិត្តមុំចាប់មាសខំយំសុំស្នេហ៍ភ័ក្រក្តីអូននៅក្នុងលុបបាំងបាត់រូបស្រីសូមពើស្រដីឆ្លើយប្រាប់បងផងអើយតាលយំពីព្រឹកយំនឹករូបពើងើយយំពេលជុំជ្រៅទួញហៅអន់តង
ាប់មីស្រ័យសុំទុំសួរបងកូនអើយស្រ័យជុំផ្ដោះផ្ដំលើដើមមកពេជ្របាទសូមអរគុណ